សួស្តីតែជនអរគ្នាចឹងថ្ងៃនេះណែនាំពីប្រភេទទូស្ពងសម្រាប់គ្រួសារតែម្ដងបើថាស្ពងទាំងបរោះនារីក្មេងក៏អាចស្ពងបានដែរអ្នកដែលគាត់ទូសម្រាប់ក៏ស្ពងបានដូចគ្នាចឹងក្នុងម៉ាស៊ីននេះគឺមានទូស្ពងចំនួន1បាទហើយម៉ាស៊ីននេះគឺមានឆ្នាំងស្ពងនេះគឺមានឆ្នាំងស្ពងមានតេឡេមានប្រអប់ប្រហុយផ្សែងមានតយោថង់គ្រប់ស្វាកសែងថ្នាំនេះមានតាមម៉ាស៊ីនបែបនេះតែម្ដងហើយនឹងនេះគឺព្រំហើយនឹងថង់សម្រាប់ឈក់ទូពេលដែលយើងស្ពងហើយហើយជាមួយនឹងកៅអីបាទកៅអីនេះគឺអ្នកទាំងអស់គ្នាថាអង្គទួយបាទអង្គុយបាទអត់ទេស្រួលអង្គុយទេបាទអាចស្ពងបានអង្គុយបានធម្មតាកុំផ្អែកក៏បានមានកន្លែងផ្អែកគឺស្រួលអង្គុយមែនតើបាទហើយសម្រាប់សាច់ទូស្ពងវិញអ្នកទាំងអស់គ្នាមកមើលចិត្តនេះសាច់ទូស្ពងគឺមានរហូតដល់2ជាន់ខាងក្នុងមួយជាន់ទៀតខាងក្នុងនេះគេប្រភេទកស៊ូបាទនេះថាគឺអត់ជ្រាបចេញផ្សែងចេញអីទៅណាទេហើយងាយស្រួលដុសលាងសម្អាតមែនតើហើយនេះគឺខាងក្នុងនៅខាងក្នុងទូសាច់ទូនេះគឺល្អមែនតើប្រើបានរាប់ឆ្នាំនិយាយល្ហែមនិយាយពុកទេសម្រាប់ពេលអ្នកទាំងអស់គ្នាចូលក្នុងទូស្ពងហើយអ្នកទាំងអស់គ្នាអាចយកដៃនេះចុចទូរស័ព្ទក៏បានធ្វើអីក៏បានដែរហើយទូស្ពងនេះគឺយើងមានរូតដល់ទៅពីខាងក្នុងនិងខាងក្រៅហើយនឹងមានមួកពណ៌គឺមានច្រើនពណ៌មិនមែនមានតែ2ពណ៌នេះទេគឺមានរហូតដល់4ពណ៌ជាជម្រើសរបស់អ្នកទាំងអស់គ្នាអញ្ចឹងមានប៉ុណ្្នឹងណែនាំសម្រាប់តម្លៃអ្នកទាំងអស់គ្នាអាចគិតបកបានផ្ដល់ជូនតម្លៃពិសេសតែម្ដងអរគុណ